រាត្រីសួស្តីពុកម៉ែបងប្អូនជនរួមជាតិក្នុងនិងក្រៅប្រទេសកំពុងតាមដានទស្សនាយើងត្រឡប់មកជួបគ្នាសារជាថ្មីប៉ុន្តែមិនតាមពេលវេលានិងម៉ោងដដែលទេជូន7ជូន8ជូន9ជូនដល់10យប់ជូនដល់កដាត្រៀតនោះក៏មានដែរក្រោយពីយើងខកខានបានជួបគ្នាតាមរយៈការ live ផ្ទាល់ដោយសារ channel ធំពីប្រហែលឆ្នាំមុនយើងក៏នារាក៏ចោលបាត់ទៅឥឡូវយើងចាប់ផ្ដើមបដិសន្ធិសារជាថ្មីឡើងវិញជាប្រចាំតែឥឡូវក៏មិនទាន់ចូលពេញទំហឹងមួយចំនួនដែរគ្រាន់តែយើងចាប់បដិសន្ធិបន្តិចបន្តិចណាដើម្បីឆ្លើយតបទៅនឹងការសំណូមពររបស់ពុកម៉ែបងប្អូនបាទអរគុណដល់បងបងកងតបជួមុខណាខាងខេត្តព្រះវិហារដែលថ្ងៃនេះយើងដឹងស្រាប់ហើយណោះបងប្អូនខ្ញុំមិនចាំបាច់អធិប្បាយអីឲ្យវែងឆ្ងាយអូសសម្រាស់ប្រទេសពីអីទៀតទេដោយសារថ្ងៃហ្នឹងយើងមានផ្ទុះអាវុធហើយបងបងក៏គាត់ថាល្អហើយដែលអាទិត្យនេះប្អូនមិនបានអញ្ជើញមកបាទគឺមានករណីផ្ទុះអាវុធនៅខាងព្រះវិហារគាត់ថាចាំអាទិត្យក្រោយក៏ល្អអញ្ចឹងដូចបងប្អូនខ្ញុំនិយាយកាលពីថ្ងៃមុនថាខ្ញុំបានចាប់ផ្ដើមចេញទៅរៀបចំនឹងចេញទៅកបជួនជាចៃដន្យហ្នឹងកូនខ្ញុំដួលបែកក្បាលប៉ុណ្ណឹងបាទដួលបែកក្បាលហ្មងទៅពេទ្យអញ្ចឹងឲ្យហេតុនៅឲ្យហេតុគាត់នៅឃើញពាក្យចាស់លោកថាបើមានអ្វីបតៈកាលាឬក៏រៀងរះដំណើរហើយកុំតាន់អាលទៅបាទកុំតាន់អាលទៅបើទោះជាទៅក៏អាចនឹងអ្វីផ្សេងអញ្ចឹងទៅអញ្ចឹងបងបងកងតបគាត់ថាល្អដែលប្អូនមិនទាន់បានមកគឺល្អកុំអីពិបាករកច្រកចេញវាអត់ឃើញហើយពិបាកចូលពិបាកចេញណាយើងតាំងចិត្តថានឹងទៅនៅថ្ងៃទីកាលពីអំឡុងថ្ងៃសុក្រតែខ្ញុំចប់ពីការងារខ្ញុំត្រូវល្ងាចឡើងយប់នឹងចេញទៅហើយដូចរាល់ដងអញ្ចឹងប៉ុន្តែកបជួនជាចៃដន្យដូចបាននិទានខាងដើមអញ្ចឹងកូនមានហេតុឲ្យបាទបែកក្បាលហូរឈាមទៅហើយក៏យកទៅពេទ្យមកពីពេទ្យក៏គិតថាជូនដំណឹងពុកម៉ែបងប្អូនទៅវិញមិនតាន់បានទៅចែកអាវបងបងកងតបជូនមកទេដោយហេតុវាអញ្ចឹងហើយឥឡូវថ្ងៃហ្នឹងវេលាម៉ោងដូចជា2ជាងទុះអាវុធបាទទុះអាវុធហ្នឹងគឺខាងណែសៀមហ្នឹងបាញ់វាយប្រហារមកលើយើងតាំងកំភ្លើងតូចហើយនឹងកំភ្លើងធំរយៈពេលវេលាប្រហែលជា20នាទីមិនតិចទេណាបងប្អូនចិត្តកន្លះម៉ោងបាទហើយសភាពការគឺបងប្អូនមិនចាំបាច់សួរនាំថាយ៉ាងម៉េចទេយើងដឹងហើយបន្ទាត់ព្រំដែនគ្មានពេលវេលាណាស្រួលទេហើយក៏បង្កើនในការយកចិត្តទុកដាក់គ្រប់វិនាទីនៃដង្ហើមចេញចូលរបស់បងបងកងទ័ពជួរមុខដោយលោកពុកអ្នកម៉ែបានដឹងស្រាប់ហើយខ្ញុំមិនចាំបាច់ឧទានច្រើនក៏លោកពុកអ្នកម៉ែគាត់ជ្រាបហើយអត់តែបានឮដំណឹងគាត់គ្រាន់តែដំណឹងនឹងបានមកភ្លាមមួយថ្ងៃនឹងគឺខ្ញុំមានអារម្មណ៍ថាពិបាកចិត្តណាធ្វើអីក៏មិនសូវជាស្រឡះណាមិនសូវជាស្រឡះដោយទទួលបានដំណឹងរួចទៅហើយនោះក្រោយពេលដែលយើងទទួលបានដំណឹងមកយើងទន្ទឹងរង់ចាំមើលទៀតថាតើព្រឹត្តិការណ៍នឹងវាយ៉ាងម៉េចអត់ហ៊ានមកហ៊ានកទេពុកម៉ែបងប្អូនសួរក៏ខ្ញុំអត់ទាន់ហ៊ានឆ្លើយទោះអាវុធមែនណាលោកក្មួយគេបាញ់គ្នាទៀតហើយអីហើយយើងមិនដែរមានរបួសប្រមាណអ្នកស្លាប់ប្រមាណអ្នកអីមិនមកហើយខូចខាតអីខ្លះហើយវាយ៉ាងម៉េចទៅបានវាបាញ់យើងទៀតហើយអញ្ចឹងមិនថាខ្ញុំលោកពុកអ្នកម្ដាយជាទីគោរពដ៏ខ្ពង់ខ្ពស់ខ្ញុំអត់ហ៊ានឆ្លើយទេរងចាំចំណាត់ការរងចាំប្រភពព័ត៌មានផ្លូវការរបស់ស្ថាប័នរដ្ឋក្រសួងពាក់ព័ន្ធសេនាធិការរបស់រាជរដ្ឋាភិបាលជាពិសេសនៅលោកជំទាវម៉ាលីសុជាតាលោកចេញសិនបាទខាងក្រសួងការពារជាតិលោកចេញអធិប្បាយមកសិនផ្សាយមកសិនទើបខ្ញុំជម្រាបជូនតាមក្រោយអញ្ចឹងរឿងដែលពុកម៉ែបងប្អូនសួរខ្ញុំប្រាប់តាម private ហ្នឹងគឺវាចឹងឯងអត់ខុសគ្នាទេគ្រាន់តែពេលខ្លះយើងចឹងបានថាព័ត៌មានពេលខ្លះអាចាស់និងអាថ្មីបន្លំបន្លាំបកៅច្បោកច្បល់ណាលមូលផ្សំក្រិចជាមួយគ្នាអញ្ចឹងបានវាធ្វើឲ្យតាក់លហិកផ្សេងផ្សេងទាញញែកយកមកប្រៀបធំគ្នាគេចាត់ទុកដូចចោលសៀមដែរតើឥឡូវអញ្ចឹងបានខ្ញុំ លេងចង់ហើយបងប្អូនតែក៏ពិតអារម្មណ៍ឈឺចាប់នោះវាឈឺណាស់ហើយតែបងប្អូនលោកពុកអ្នកម៉ែក៏សួរឆ្ងល់មិនអត់ឃើញក្មួយនិយាយពីរឿងណែព័ត៌មានក្នុងប្រទេសក្រៅប្រទេសដូចមុនទៀតចង់ស្ដាប់ក្មួយច្រើនជាងដល់ដូចដែលក្មួយបានលើកឡើងកាលពីក្មួយទៅព្រៃច័ន្ទអញ្ចឹងទៅឃើញផ្ទាល់នឹងភ្នែកជាក់ស្ដែងនឹងភ្នែកហើយអារម្មណ៍ឈឺចាប់នឹងវាកើតមានម្ល៉េះហើយខ្ញុំក៏ផ្អាកការនិយាយទៅឈប់យកព័ត៌មានពីខាងខៅសុតឈប់យកព័ត៌មានពីខាង donation នឹងមកផ្សាយទៀតទៅនិយាយតែពីរឿងល្អល្អដើម្បីគេហៅថាបន្សាបកុំឲ្យវាផ្ទុះនៅជាតិនិយមនឹងខ្លាំងពេកព្រោះយើងត្រូវការសុខសន្តិភាពត្រូវការសន្តិភាពមកវិញនៅក្នុងពេលឆាប់ឆាប់មិនចង់ឈ្លានពានមិនចង់រំលោភដែនអធិបតេយ្យរបស់នរណាទេព្រោះប្រទេសកម្ពុជាយើងតូចប្រជាជនយើងក៏តិចប៉ុន្តែក្រមសីលធម៌វិជ្ជាជីវៈសេចក្តីថ្លៃថ្នូរប្រកបដោយគុណធម៌នឹងខ្ពស់ណាស់ខ្ពស់តលមែនទែនរហូតដល់សកលលោកឥឡូវនេះគេទទួលស្គាល់ហើយគេទទួលស្គាល់ហើយច្បាប់អន្តរកាលអីផ្សេងផ្សេងក៏យើងកំពុងតែទទួលបានហើយ privilege សិទ្ធិអតិភិបឈ្នះស្រេចបាត់ហើយគេនោះគឺទទួលរងតែភាពអាម៉ាស់ទេតែរឿង SEA Game នោះ SEA Game ដែរហើយប្រទេសយើងតូចតែយើងរៀបចំបានល្អស្អាត perfect អាប្រទេសគេស៊ីវិល័យធំប្រជាជនគេឡើងចង់100លាននាក់ក៏ផ្លែកលែកដូចបៃលុកបៃឡអញ្ចឹងអាហ្នឹងមកពីស្ថាប័នកម្ពុជាថ្នាក់ដឹកនាំគេបៃលុកបៃឡល្វេល្វដូចស្រាប់អញ្ចឹងឯងដូចយើងឃើញអញ្ចឹងណាតែខ្ញុំនិយាយខ្ញុំចង់តែបត់ធ្ងន់មិននិយាយទៅវាអស់ពីចិនដាណាប៉ុន្តែនៅមានរឿងជាច្រើនទៀតដែលយើងគួរតែសំងំដែលយើងគួរតែស្ដាប់ក៏ដូចជាអនុលោមទៅតាមសារាចរណែនាំរបស់រាជរដ្ឋាភិបាលជាចម្បងដោយរឿងថ្ងៃមិញអញ្ចឹងចឹងខ្ញុំជម្រាបជូនពុកម៉ែបងប្អូនថាត្រឹមតែថានឹងហើយផ្ទុះមែនរឿងហេតុវាផ្ទុះមែនហើយហើយឥឡូវនេះយ៉ាងម៉េចយ៉ាងម៉ាយើងមិនទាន់ដឹងសភាពការដូចម្ដេចទេដឹងត្រឹមថាស្ងាត់ទៅវិញហើយប៉ុន្តែឥឡូវនេះខ្ញុំសូមជូនបន្តិចទៅព្រោះក្រសួងការពារជាតិលោកបានបញ្ជាក់យ៉ាងពិស្ដារហើយក្រសួងការពារជាតិកម្ពុជានៅរសៀលថ្ងៃទី7ខែធ្នូឆ្នាំ2025នេះបានចេញសេចក្តីប្រកាសព័ត៌មានដោយបញ្ជាក់ឲ្យដឹងថាកាលពីរសៀលកន្លងមកនេះយោធាថៃបានបើកការបាញ់ប្រហារមកលើកងកម្លាំងកម្ពុជានៅប្រលានថ្មដាក្នុងស្រុកជាំខ្សាននៃខេត្តព្រះវិហារខណៈភាគីកម្ពុជាមិនបានបាញ់តបតទៅវិញនោះឡើយចំណែកឯលោកស្រីឧត្តមសេនីយ៍ឯកម៉ាលីសេជាតាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការពារជាតិតាមសេចក្តីប្រកាសព័ត៌មានគឺបានបញ្ជាក់ថាវេលាម៉ោងប្រមាណជា14:15នាទីរសៀលយោធាថៃបានបើកការបាញ់ប្រហារមករកកម្លាំងកម្ពុជានៅប្រលានថ្មក្នុងស្រុកជាំខ្សានខេត្តព្រះវិហារនៅក្នុងហេតុការណ៍បាញ់ប្រហារនោះទាហានថៃគឺបានប្រើប្រាស់អាវុធនោះគឺប្រភេទកំភ្លើងខ្លីបាទកំភ្លើងដៃកំភ្លើងយន្ត B40 បាទ B40 ហើយនឹងត្បាល់60បាទប្រើសិតតែកំភ្លើងយន្ត B40 ហើយនឹងត្បាល់60ភ្លាមភ្លាមនោះកងកម្លាំងកម្ពុជាបានតាក់ទងទៅភាគីថៃឲ្យបញ្ឈប់ការបាញ់បោះមកលើកងកម្លាំងកម្ពុជាជាបន្ទាន់ក៏ព្រោះថាភាគីកម្ពុជាមិនបានបាញ់តបតទេក្រោយមកកម្លាំងយោធាថៃបានបញ្ឈប់ការបាញ់នៅវេលាម៉ោង14:32នាទីរសៀលនៅក្នុងប្រតិបត្តិការហើយនឹងអបតវហេតុនេះគឺកងកម្លាំងកម្ពុជាមិនបានធ្វើការតបតទេហើយក៏នឹងកំពុងតាមដាននៅស្ថានភាពលើការវិវត្តនេះយ៉ាងប្រុងប្រយ័ត្នជាទីបំផុតនិងយកចិត្តទុកដាក់ខ្ពស់ហើយជាមួយគ្នានេះកម្ពុជាបានជូនដំណឹងទៅក្រុមអ្នកសង្កេតការអាស៊ានហៅកាត់ AOT អំពីអបតវហេតុនេះព្រមទាំងគ្រោងនឹងស្នើឲ្យ AOT ធ្វើការស្រាវជ្រាវស៊ើបអង្កេតដើម្បីធានាឲ្យបាននូវតម្លាភាពយុត្តិធម៌ហើយនឹងភាពត្រឹមត្រូវឆ្លៀតនៅក្នុងឱកាសនោះកម្ពុជាបានបញ្ជាក់ជាថ្មីនៃការបដិញ្ញាចិត្តយ៉ាងខ្ជាប់ខ្ជួនក្នុងការគោរពនិងអនុវត្តតាមលក្ខខណ្ឌនៃបទឈប់បាញ់ សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃប្រកបដោយសុឆន្ទៈនិងការទទួលខុសត្រូវខ្ពស់បំផុតកម្ពុជាប្រកាន់ខ្ជាប់នៅការដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមអន្តរជាតិក៏ដូចជាសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់ហើយប្រឆាំងនឹងការគំរាមឬការប្រើប្រាស់កម្លាំងដែលសម្ដៅស្វែងរកដំណោះស្រាយមួយដែលយុត្តិធម៌ត្រឹមត្រូវយូរអង្វែងនិងស្របទៅតាមច្បាប់អន្តរជាតិបាទនេះគឺក្រសួងការពារជាតិលោកចេញផ្សាយក្រោយពីហេតុការណ៍បាញ់ប្រហារមកលើកម្ពុជាទាំងកំរោលប្រើទាំងកំភ្លើងដៃហើយកំភ្លើងយន្ត B40 ហើយនឹងត្បាល់60រយៈពេល20នាទីណាបងប្អូនច្រើនម៉ោង4ជាងចាប់ផ្ដើមផ្ទុះ4:32នាទីចាប់ផ្ដើមស្ងាត់បាទ4:12នាទីឌុងដាំងឌុងដាំងមកលើយើងតែយើងមានការអត់ធ្មត់ធ្ងន់ណាស់បាទមានការអត់ធ្មត់ធ្ងន់ហើយមិនមានការបាញ់តបតអីទេយើងគិតមើលបន្តិចបងប្អូនប្រទេសមួយនេះជាប្រទេសយ៉ាងម៉េចខ្ញុំកំពុងឆ្ងល់ដែរជាប្រទេសយ៉ាងម៉េចបងប្អូនឥឡូវហ្នឹងអត់មានគេខ្មាស់តំណតពូជពងវងតកោរហូតដល់មហាក្សត្រមកណាខាងរាជាណាចក្រចោលហ្នឹងឆ្លៀនពៀនតតកូលហ្មងបំភ្លៃកន្លែងការពិតគ្រប់រូបភាពដែលអាចធ្វើទៅបានអាប្រទេសខ្លួនឯងកំពុងអាចលាចលមិនគិតកែលំអតម្រង់គិតតែពីវិវាទចំពោះបណ្ដាប្រទេសផ្សេងផ្សេងដែលជារបងជាមិត្តឆ្លៀនពៀនទឹកដីចង្រៃដូចគេថាមែនចាប់ផ្ដើមមលាយលត់ទៅម្ដងតិចម្ដងតិចហើយបងប្អូនអញ្ចឹងយើងបន្តបន្តនេះខ្ញុំអត់តាន់បានទទួលព័ត៌មានអីឲ្យច្បាស់ការទេព្រោះតាក់ទងទៅបងបងក៏ដឹងដាច់សេវាឈឹងតែម្ដងបងបងយើងអត់ឃើញមានផ្ដល់ដំណឹងមកបន្ថែមទេព្រោះថ្ងៃមិញនេះគឺរៀបចំគេហៅថាអូចប់ដៃចប់ជើងខ្លាំងសម្បើមបងប្អូនដូចដឹងស្រាប់ណាដឹងស្រាប់ហើយអញ្ចឹងឲ្យបានខាងខេត្តព្រះវិហារយើងត្រូវការបេច្រើនណាត្រូវការបេទៅជួយបងបងកងតបខាងជួមុខនោះច្រើនព្រោះគាត់ណាជីកបន្លាយកាយប្រឡងត្រូវការបេទៅជួយគាត់បន្ថែមទៀតបាទមិនតាន់បានទៅផងថ្ងៃមុនហ្នឹងត្រូវទៅបានខ្លះហ្នឹងបើតែកប់ជួនចចៃដន្យអញ្ចឹងទៅក៏ផ្អាកដំណើរឥឡូវក៏ល្អដែរគាត់ថាមិនបានមកពេលហ្នឹងក៏ល្អចាំអាទិត្យក្រោយចឹងអាទិត្យក្រោយហ្នឹងយើងទៅទៀតហើយណាទៅទៀតហើយឲ្យតាថ្ងៃសៅរ៍អាទិត្យគឺខ្ញុំភាគច្រើនព្រមដែរណាតិចច្រើនដឹងទៅណាដឹងទៅហ่ะដឹងស្រាប់ហើយបងប្អូននៅពេលដែលយើងត្រូវការជំនួយជួយគឺត្រូវជួយដល់ពួកគាត់តាមលទ្ធភាពដែលយើងមានអញ្ចឹងដូចថ្ងៃមុនអ្នកមីងជួបនៅហាងបាយនោះគាត់ជួយ250,000ដែរហើយនឹងអ្នកមីងដូចបងស្រីសេងកំហុងក៏គាត់ជួយដែរបាទជួយណា200,000ដែរជួយជាវជួយទិញទៅអលោកអ៊ំលោកពូអ្នកមីងសោមហួតយិនអ្នកមីងយិនសៅលីនោះក៏គាត់ជួយដែរទៅខាងកងទ័ពទិញអាវភ្លៀងអាវអីចឹងទៅឥឡូវយើងបានអាវនោះ20អាវហើយហើយសូមបញ្ជាក់អាវនេះមិនមែនអាវណែរងាធម្មតាទេគឺអាវរងាបែបទាហានបែបទាហានឥឡូវនេះយើងត្រូវការទៅជួយបងបងនោះគឺភាគច្រើនយើងត្រូវការត្រីខអាហារក្រៀមអីចឹងទៅតាមលទ្ធភាពសូមលោកពុកអ្នកម៉ែជួយផងព្រោះពេលដែលកូនក្មួយឡើងទៅគឺចង់ឲ្យបានច្រើនបន្តិចណាបានច្រើនបន្តិចដើម្បីរៀងធ្ងន់ដៃបន្តិចទៅក៏សบายចិត្តណាបើទៅតែតិចតួចទៅយើងអត់មានលទ្ធភាពទៅឃើញមុខគាត់នាំអាសក់ទឹកភ្នែកអាណិតគាត់អញ្ចឹងណានេះវាជារឿងមួយដែលយើងត្រូវជួយគ្នាបាទត្រូវជួយគ្នាមួយទៀតបងប្អូនសួរថាមិនយើងនៅតែបដ ாய் ឲ្យគេបាញ់សូមទោសបងប្អូនខ្ញុំអត់ឆ្លើយរឿងនេះទុកសមត្ថកិច្ចឲ្យរាជរដ្ឋាភិបាលសិនយ៉ាងណាក៏យើងឈ្នះរួចជាស្រេចដែរបងប្អូនបាច់ភ័យព្រួយបារម្ភទេសម្ដេចតេជោលោកមានយុទ្ធសាស្ត្ររបស់លោកច្បាស់លាស់ណាស់សម្ដេចតេជោធិបតី ហើយបងបងកងតបយើងទៀតសោតក៏ចឹងដែរលោកប្រកែស្រេចហើយណាលោកប្រកែស្រេចហើយហើយអ្វីជាក់ស្ដែងដែលបងប្អូនសួរមកថាការងារជួយហើយមិនចាំបាច់ពឹងប្រជាប្រដ្ឋជួយរដ្ឋនឹងដដែលដដែលនិយាយតែដដែលដដែលមិនមែនជាការរៀបចំឲ្យកើតឡើងទៅជាអញ្ចឹងទេអ្នកដែលជួយយើងព្យាយាមជួយតាមលទ្ធភាពក្នុងនាមយើងជាអ្នកស្នេហាជាតិដែរណាជាអ្នកជាតិនិយមជាអ្នកចប់សាច់សារលហិតឈាមចូលរបស់បងបងកងទ័ពជួមុខដែរអញ្ចឹងទៅណាយើងអត់ខ្វល់ពីអ្នកណាគេលៀបពោមិនអីមិនមិនសំខាន់ទេសំខាន់បាយហូបមួយថ្ងៃ3ពេលអញ្ចឹងទៅយើងកុំឆ្លោះជាមួយនឹងអ្នកណាដើម្បីអ្នកណាក៏ព្រោះតែអាហារ3ពេលហ្នឹងណាហើយបើយើងគិតពីឧត្តមប្រយោជន៍បំរើបំរាស់រួមគឺបងបងកងទ័ពជួមុខហ្នឹងហើយបាទហើយជាក់ស្ដែងដោយរាល់ថ្ងៃបងប្អូនបានឃើញហើយប្រភពព័ត៌មានដែលខ្ញុំបាទជម្រាបជូនហ្នឹងរឿងដែលបងប្អូនសួរមកខ្ញុំឆ្លើយទៅហ្នឹងនេះភ្លាមភ្លាមហ្នឹងគឺឆ្លើយជាបឋមករណីផ្ទុះយ៉ាងម៉េចហើយផ្ទុះមែនអត់ឬមួយក៏ព័ត៌មានคล้ายៗមិនមែនคล้ายៗទេព័ត៌មានមែនទេប៉ុន្តែយើងមិនតាន់ហ៊ានផ្សាយចេញកក្រឹកកក្រែងមុនក្រសួងពាក់ព័ន្ធសេនាធិការរបស់រាជរដ្ឋាភិបាលទេចាំអនុលោមចាំអនុលោមទៅតាមដោយសារអីប្រជាពលរដ្ឋខ្មែរយើងមានជំនឿនិងទំនុកចិត្តខ្លាំងចំពោះប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលបងបងកងកម្លាំងជួរមុខរួចជាស្រេចទៅហើយនៅក្នុងការការពារបូរណភាពទឹកដីដែលអធិបតេយ្យជាតិមាតុភូមិយើងឲ្យល្អប្រសើរហើយបងប្អូនអ្នកជួរក្រោយក៏ចឹងដែរកុំអាងថាយើងមានអ្នកជួរមុខគេពាំងក្របជួសយើងយើងកុំខ្វល់នៅនេះចាក់ទធុងបាសច្រៀងការ៉ាអូខេផឹកស៊ីអាឡូអាឡែអាសំណក់ភុះព្រុសពេញភូមិក៏មិនអីដែរអត់បានទេបងប្អូនបាទអត់បានទេអញ្ចឹងបងប្អូនប្រជាពលរដ្ឋជនរួមជាតិយើងក្នុងនិងក្រៅប្រទេសណាដែលអ្នកខ្លះជាអ្នកដែលមានរសនិយមពិតប្រាកដហើយអ្នកខ្លះទៀតក៏ជាអ្នករសនិយមคล้ายៗដូចខ្ញុំនិយាយកាលពីម្សិលមិញអញ្ចឹងពេលវេលារាត្រីដូចគ្នាខ្ញុំថាមនុស្សយើងបើសិនជាបានចម្លើយអវិជ្ជមានពីខាងគេហើយមិនបាច់ចាំសួរនាំមកបកគលមួយទៀតថាឲ្យចម្លើយដូចគ្នាទេដឹងប៉ុណ្ណឹងយកប៉ុណ្ណឹងទៅបើថាទៅសួរគេហើយនោះមិនសួរសម័យខ្លួននោះដឹងប៉ុណ្ណឹងយកប៉ុណ្ណឹងទៅបើចង់ដឹងពីសម័យខ្លួនថាយ៉ាងម៉េចគួរទៅសួរគេសួរមុនអបើថាសម័យខ្លួននេះគេឆ្លើយថានេះវាចេះចូលបំទុកចិត្តចាំទៅសួរអ្នកផ្សេងទៀតអានឹងមិនដឹងខ្លែងថ្លឹងគ្នាទៅអានេះមិនបានសួរនាំពីម្ចាស់ខ្លួនគេផងឯងជាចាត់កាត់ក្តីបដ ដោយទៅសួរអ្នកដទៃគេថាម៉េចកកកកខខងងតាមគេដែរសពតែរួចរឿងហេតុដូចផ្ទុះដូចផ្ទុះចឹងគេថាលេងទេគេកុហកទេព័ត៌មានបំពុលសង្គមទេយើងដឹងយើងដឹងយើងឮតែយើងចេះគោរពច្បាប់ទម្លាប់គោរពពេលវេលាឲ្យតម្លៃគុណភាពនៃការដឹកនាំរបស់ថ្នាក់ដឹកនាំកម្ពុជានៃយើងក្នុងព្រះរាជាណាចក្រកម្ពុជាបាទយើងមិនចេះតែធ្វើអ្វីដោយអត់បានយល់អំពីច្បាប់ទម្លាប់ហើយនឹងការគូសវាសដែនមិនទាត់ទេណាបាទអត់បានទេយើងត្រូវតែនិយាយឲ្យវាច្បាស់ឲ្យវាសាច់ការអញ្ចឹងរឿងខ្លះបងប្អូនរឿងបន្តព្រំដែនដែលបងប្អូនសួរខ្ញុំម្នាក់ម្នាក់ដូចស្វះស្វែងយកមុខយកមាត់អើយខ្ញុំត្រូវការមុខមាត់អីទេបាទខ្ញុំត្រូវការមុខមាត់អីទេតែខ្ញុំត្រូវការជួយបងបងកងទ័ពជួរមុខក្នុងពេលដែលលោកកំពុងតែមានទុក្ខលោកលះបង់កាយសាច់ឈាមស្រស់របស់គាត់ដើម្បីបព្វហេតុជាតិមាតុភូមិការពារទឹកដីក្នុងដែនអធិបតេយ្យជាតិរបងបន្តព្រំដែនយើងឲ្យបងប្អូនដែលអ្នកនៅសមរភូមិក្រោយនេះបានសុខសមរភូមិមុខនោះសុខចិត្តលះបង់អានឹងរឿងដែលយើងគួរកត់សម្គាល់ឃើញដែលបងប្អូនភាគច្រើនគិតថាអតាមន់យ៉ាងម៉េចហើយតាកបីយ៉ាងម៉េចហើយបន្ទាយមានជ័យយ៉ាងម៉េចហើយឥឡូវព្រះវិហារហើយអ្នកខ្លះគេចេះថាវិលជុំ ណាចុះធ្វើយ៉ាងម៉េចបន្ទាត់ព្រំដែនយើង700គីឡូម៉ែត្រជាងជាប់នឹង share border របស់ខាងសៀមហ្នឹងគឺតែប៉ុណ្ណឹងបាទកម្លាំងកងយោធានៅទល់មុខគ្នាវោកវាក់វោកវាក់រាល់ថ្ងៃមិនឆ្ងាយពីគ្នានៅទល់មុខគ្នាហ្នឹងកន្លែងខ្លះទៅក៏វោកវាក់ដាក់គ្នាកន្លែងខ្លះទៅក៏នៅឆ្ងាយពីគ្នាអងមុងកដោយកដែងកដាលគុំព្រៃអញ្ចឹងទៅតែនៅតែប្រយ័ត្នបាទនៅតែប្រយ័ត្នត្រៀមគ្រប់លក្ខណៈសម្បត្តិប្រឈមជាមួយនឹងចោលឃ្លានពានទឹកដីអញ្ចឹងបានខ្ញុំសំណូមពរបងប្អូនយើងជាពិសេសលោកអ្នកដែលឧស្សាហ៍ស្ដាប់បណ្ឌិត Facebook បណ្ឌិតខ្លែងខ្លាយអញ្ចឹងណាកខកកងគេថាចេះគេថាអញ្ចោះអូសម្បូរអ្នកចេះណាខ្ញុំមិនហ៊ានធ្វើអ្នកចេះប៉ុណ្ណឹងប្រកួតប្រជែងជាមួយនរណាទេណាតែបើថាខ្ញុំដាក់ចិត្តចូលរួមនិយាយរឿងនយោបាយហើយកពុលមុខបន្តិចហើយតែខ្ញុំអត់ទេព្រោះខ្ញុំសម្លឹងឃើញកិច្ចការងារដឹកនាំរបស់រាជរដ្ឋាភិបាលសម្ដេចតេជោធិបតីល្អហើយបាទល្អហើយយើងគ្រប់គ្នាមិនគួរណាធ្វើជាឆ្អឹងតតឹងកទេគួរណាទៅចូលរួមក្នុងកិច្ចការងារអភិវឌ្ឍថែរក្សាសុខសុវត្ថិភាពសុខសន្តិភាពរបស់ជាតិសាសន៍ទើបល្អវិញបាទអញ្ចឹងបានថាជារួមគុណតម្លៃនៃការលះបង់របស់បងបងកងទ័ពជួរមុខគុណតម្លៃនៃការលះបង់របស់សមរភូមិជួរក្រោយដូចគ្នាណាយើងបានសុខក៏ព្រោះអ្នកជួរមុខជួយយកទ្រូងទៅពាំងក្របហើយប្រទេសជាតិមានការអភិវឌ្ឍចម្រុងចម្រើនរុងរឿងក្រោមដំបូលសុខសន្តិភាពយើងបានយល់អំពីគុណតម្លៃនៃពាក្យថាអរគុណសន្តិភាពអ្នកខ្លះអត់ដឹងទេណាអ្នកខ្លះសុំទោសដែលខ្ញុំនិយាយទៅទាំងអត់ដឹងមានដងឯងនេះចូលចិត្តណាស់ខាងត្រពងខាងលើកជើងវាអត់គេចផុតពីអាពាក្យហ្នឹងខ្ញុំថ្ងៃមុនឃើញឈ្មោះផាន់ផាណាតាំងកពិតអាផាន់ផាណាហ្នឹងគណៈបកប្រឆាំងតាអានិយមជេរខ្ញុំតាមបណ្ដាញនៅលើ YouTube នោះទៅមិនស្គាល់ឈ្មោះវាតាទៅមិនឃើញមិនថាអូអានេះតាំងកពិតវាតាមជេរជេរចឹងទេអាផាន់ផាណានោះវាចឹងដែរណាបងប្អូនហើយយើងអត់ដែរទៅប្រទះពាក្យអីជាមួយនឹងពួកអស់នឹងសោះតែឲ្យតែពេលយើងនិយាយអំពីកិច្ចការងារអភិវឌ្ឍនៅក្នុងសង្គមប្រទេសជាតិរបស់ខ្លួនឯងអំពីរឿងជាតិនិយមការអភិវឌ្ឍចម្រុងចម្រើនរុងរឿងក្នុងតម្លៃមាតុភូមិរបស់យើងអានោះទៅរមងទៅរមងខ្ញុំត្រឹមតែជាសម្បកលៀសខ្យងខ្ចៅអីទេពុំមែនជារ៉ែមាសរ៉ែធ្យូងរ៉ែថ្មរ៉ែដែកអីទេដងប្រេងអីទេប្រជាពលរដ្ឋធម្មតាធម្មតាសាមញ្ញដូចតែអស់លោកចឹងដែរតែអស់លោកខ្លះមានវាសនាបានដែតឆ្អឹងទៅនៅក្រៅប្រទេសអ្នកខ្លះនោះក៏ទៅតាមគេហៅថាផប់ប្រេងនិស័យការចម្លៀសទៅអ្នកខ្លះលួចរត់ទៅតែហ្មងណាអ្នកខ្លះលួចរត់ទៅឲ្យទាំងស្បង់អ្នកខ្លះលួចរត់ទៅដោយសារការជួយជ្រោមជ្រែងទេណាមិនទៅសមត្ថភាពទេអ្នកខ្លះនោះណាតែធ្វើជាបណ្ឌិតក្រៅរបងជេរបចោអាលុះអាលោចអាសោចកាយអញ្ចឹងទៅពីដើមខ្ញុំទុំបានទេតែឥឡូវធរចូលក្នុងខ្លួនច្រើនទៅរៀងគ្រាន់បាទហ្នឹងរឿងព្រំដែនសភាពការអាត្មានេះដែលខ្ញុំទទួលបានមកនេះគឺបាទអត់អីទេស្ងប់ស្ងាត់ជាធម្មតាស្ងប់ស្ងាត់ជាធម្មតាហើយបងប្អូនកុំជ្រួលច្បល់កុំចលាចលអីឲ្យពិបាកឃុំគ្រងណាបងប្អូនខ្ញុំអាណិតតែពុកម៉ែបងប្អូនដែលនៅគៀកគៀកនឹងបន្តព្រំដែនណាអាណិតណាអាណិតដោយសារអីពួកគាត់អត់មានពេលវេលាបានប្រកបមុខរបររកទទួលទានអីទេវល់ក្រាំងទៅកណេះក្រាំងទៅកណោះពិបាកណាហើយជាពិសេសសាច់ឈាមចូលលហិតរបស់បងប្អូនកងទ័ពបងកងទ័ពវរៈកងទ័ពយើងជួមុខអីចឹងទៅលះបង់កម្លាំងកាយចិត្តពេលវេលា ច្រើនណាស់ដើម្បីបបហេតុជាតិមាតុភូមិយើងឯនេះដូចខ្ញុំបាទចឹងមានពេលអង្គុយជជែកលេងជាមួយបងប្អូនហ្នឹងឃើញទេបាទបានត្រឹមតែប៉ុណ្្នឹងឯងហ៊ានអីឲ្យលើសបទដ្ឋានកតិយុត្តព្រំដែនបន្ទាត់ក្រហមអីទេរឿងខ្លះយើងអាចនិយាយបានតិចតួចស្រួយស្ដើងមិនមែនតែមិនដឹងទេរឿងខ្លះមិនមែនមិនដឹងទេដឹងគ្រាន់តែថាយើងមិនអាចនិយាយអីឲ្យវាលើសបាទកុំឲ្យវាលើសកុំលើសពេកកុំពេកណាដូចព្រះអង្គបណ្ឌិតច័ន្ទមនីសង្ឃដីកាថាកុំពេកស្អីក៏ដោយកុំពេកតែកាលណាពេកយកមេឃត្រោបគូនអង្គុយហើយព្រោះមនុស្សនិងមនុស្សនេះមិនមែនមានទស្សនៈដូចគ្នាទាំងអស់ទេវាតែจะមានសមាសភាពផ្ទុយសងខ្មៅអញ្ចឹងទៅល្អនិងអាក្រក់អញ្ចឹងទៅរាក់និងជ្រៅអញ្ចឹងទៅវាតែងតែមានសមាសភាពផ្ទុយអាគុយចាប់ក៏មានបោកដកដែរល្អផ្ទុយនឹងអាក្រក់នឹងឯងខ្មៅផ្ទុយនឹងសនឹងឯងតែកាលណាសច្រើនលៀបលុបពណ៌ខ្មៅទៅអាខ្មៅនោះប្រឹងរើបំរាស់កិច្ចគីបំភ្លៃឆ្លៀនពៀនអញ្ចឹងទៅសម័យនេះមនុស្សបើសិនជាដើរអត់តន់បច្ចេកវិទ្យាទេស្លាប់ឈរហ្មងបាទតោះនេះបងប្អូនស្លាប់ឈរហ្មង AI នេះមួយបងប្អូនកុំច្រឡំរឿងខ្ញុំ AI ខ្ញុំចេះចង់ទាំងអស់តែខ្ញុំមិនប្រើខ្ញុំប្រើសមត្ថភាពរបស់ខ្ញុំតិចទៀតអ្នកមិនសូវជាច្បាស់ងាប់ឈរដោយសារ AI បាទខ្ញុំនិយាយមែនកុំខ្ជិលណាទេបើគេផលិតស្អីរោគតាម MMO អារឿងរបស់គេទេតែអីផ្សេងផ្សេងល្មមសំគួរកុំផ្ដេកផ្ដួលរមួលផ្សំក្រិចជាមួយ AI ពេកស្អីក៏ AI ស្អីក៏ AI ប្រយ័ត្នយូរយូរលេងចេះសរសេរហ្មងលេងចេះវាយកុំព្យូទ័រហ្មងមែនណាបងប្អូនឥឡូវទំនើបទំនើបកាន់តែទូរស័ព្ទ Samsung មួយចុចតែមួយប៉ឹកដូចក្រុមការងារខ្ញុំថ្ងៃមុនហ្នឹងដល់ចាស់និងក្មេងស្អីឯងក៏ខ្លាំងមែនអាសុំទោសគាត់និយាយចឹងវិញណាព្រោះគាត់វ័យចាស់ជាងយើងណាភាសាគាត់និយាយគេអញ្ចឹងគេអត្ថបទមួយគេធ្វើ3 4 5ថ្ងៃទៅមួយសប្តាហ៍មួយអាទិត្យឯងនិយាយធ្វើណែ4 5ម៉ោងដូចស្រួលហួសសិតតែអញធ្វើការចង់មកជីវិតទៅហើយណាចង់30 40ឆ្នាំមកហើយអញវាយកុំព្យូទ័រឡើងចង់អាលេះដៃហើយយ៉ាងហើយណាក៏4 5ថ្ងៃដែរថាលឿនផ្នល់ជាមួយខ្ញុំខ្ញុំធ្វើតែ5ម៉ោងខ្ញុំធ្វើហើយអានេះខ្ញុំប្រើ AI ប៉ុន្តែឥឡូវមនុស្សស្លាប់ដោយសារ AI ផ្នល់គ្នានេះឥឡូវវាមានអីប្រមាសម័យបច្ចេកវិទ្យាអ្នកចេះតាមតនបច្ចេកវិទ្យារស់ក៏ស្រួលដែរតែក៏ងាប់ឈរដែរបើសិនជាអត់ចេះប្រើវាយូរជាប្រយោជន៍មិនឥឡូវហ្នឹងគេមានស្អីមានចាំអង្គុយវាយចុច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 ដូចមុខកុំព្យូទ័រខ្ញុំសពថ្ងៃណានិយាយតែសំឡេងចេញអក្សរទូរស័ព្ទគាត់ណាចុច screenshot មកទំព័រម្ដងកូពីឆ្វាច់យើងចូល Microsoft Word តម្រឹមតែបន្តិចទៅត្រង់ព្រិញ2នាទីមិនតាន់ផងឯឯងណាមកទំព័រហ្នឹងអង្គុយចេកចក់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 ហើយមកប្រកួតប្រជែងឆ្លោះគេអានឹងខ្ញុំផ្ដាំផ្ញើហើយណាអស់លោកខ្លះឃើញពលឺថ្ងៃមុនខ្ញុំមែនប៉ុន្តែបច្ចេកវិទ្យាអស់លោកគួរតែទទួលស្គាល់ណាសិតតែទៅជឿអាក្មេងសកលក្រោយការងារគេក្រាបលូនឯងឡើងចង់40ឆ្នាំហើយឯងទៅធ្វើការ4 10 20ឆ្នាំមកអួតកតេកតើអាគេនិយាយមែនទេអួតកតេកតើវាចំណេញពេលវេលាអត់ដល់អាគេនិយាយផ្លូវត្រង់ទៅថាគេមើលងាយមែនទេចាស់ចាស់ខ្លាំងគាត់អាងតែអញឃើញពលឺថ្ងៃមុនអញមានបទពិសោធន៍ការងារមានតែបទពិសោធន៍ការងារប៉ុន្តែមិនដែលធ្វើអីផងអ្នកខ្លះឧទាហរណ៍ណានិយាយឲ្យមែនបាទអត្ថបទត្រឹមតែ100ទំព័រអីគេវាយតែមួយផ្លេតគេធ្វើតែមួយផ្លេតមកសទុះអីចឹងណាតែកុំឲ្យលឿនពេក ទូរស័ព្ទ smart យើងអាល្អល្អនេះគេមានប្រើគេមិនបាច់ចាំធ្វើអីច្រើនទេគ្រាន់តែលាតសភៅមកគេថតឆ្វាច់ copy paste copy paste ចូលណែ Microsoft Word Word Excel តាមមកស្ទុះគេធ្វើហើយហើយយើងអត់ដឹងពីបរិបទនៃ version digital version អា4ចុចនឹងផងដៀលគេភ្លើដៀលគេអួតម្លេះនឹងចាត់ទុកថាយូរហើយអានឹងបច្ចេកវិទ្យាណាអ្នកខ្លះប្រើទូរស័ព្ទថ្លៃអត់ដឹងគុណតម្លៃនៃការប្រើទូរស័ព្ទទេដូចខ្ញុំខ្ញុំប្រើអីប្រហែលប្រធានាធិបតីដែរណារាល់ថ្ងៃទូរស័ព្ទចង់3 4ណាចង់3 4ណាហើយចូលអាបកាច់យកឯងប្រឹងទិញទូរស័ព្ទថ្លៃថ្លៃនឹងរងងាប់អីសម្បើមបើមិនមិនទុកលុយទិញមាសទិញផ្លាទីនទុកចិត្តពាក់កន្លៃអួតគេម៉េះប្រើរបស់សាក់ថ្លៃថ្លៃអីម្នាក់ឯងរវល់ជាងនាយករដ្ឋមន្ត្រីប្រធានាធិបតីអីសម្បើមម៉េះមកក៏មិនប្រើល្មមមទៅណាទេលឺដូចគ្នាមើល YouTube Facebook ដូចគ្នាតែឥឡូវសួរថាធ្វើការតន់ខ្ញុំទេតន់ខ្ញុំទេខ្ញុំកាន់អាទូរស័ព្ទអស់នឹងខ្ញុំធ្វើអីបានច្រើនសូម្បីតែវីដេអូនោះតែកូនចៅខ្ញុំក៏គាត់កាត់ផុសបានល្អបានស្អាតដែរមិនចាំបាច់មកអង្គុយទុំទាំងទុំទាំងទុំទាំងនឹងអង្គុយតម្រឹមអីទេយើងកុំយកអំនួតមកដាក់មុខអាហ្នឹងខ្ញុំនិយាយមែនទេយូរទៅលេចង់ដឹងចាស់ចង់ដឹងក្មេងដោយសារអត់ទទួលស្គាល់ការពិតណារឿងវាមានអញ្ចឹងណាបងប្អូនពេលខ្លះចាស់ឃើញថ្ងៃរះមុនអាយុច្រើនមិនប្រកាសថាបច្ចេកវិទ្យាហ្នឹងខ្លាំងជាងក្មេងទេក្មេងវិវត្តមកអត់ទាន់សម័យ digital version សម័យអភិវឌ្ឍជឿនលឿនសកលភាវូបនីយកម្មដោយរាល់ថ្ងៃនេះក្មេងអាយុត្រឹម6 7ឆ្នាំចេះប្រើទូរស័ព្ទអើយប្រសិទ្ធប្រសាចហើយចំនួនខ្ញុំ8ដល់10 20មិនទាន់មានទូរស័ព្ទប្រើមួយគ្រឿងទេខ្ញុំសារភាពខ្ញុំចាញ់ក្មេងសម័យឥឡូវណាហើយពីចាស់ចាស់ចំនួនមុនអ្នកខ្លះគួរសារភាពតែចាញ់ខ្ញុំដែរទៅសុំទោសបាទសុំទោសមិនចេះអីទេគ្រាន់តែថាពេលខ្លះនិយាយបាននិយាយកុំឲ្យស្ទះកុំឲ្យយឺតការងារការងារកម្រងគេដាក់មកត្រឹមតែឧទាហរណ៍ថា2 3ថ្ងៃហើយឯងនេះអូអានេះយ៉ាងហោចណាស់ក៏កន្លះខែដែរតាមការពិតត្រូវថា2ថ្ងៃ3ថ្ងៃទទួលបានប្រូចេកយកមកធ្វើបានធ្វើការងារចែកលុយគ្នាចាយបានវាទៅជាកខកងលអសហណានោះវិញកែប្រែតម្រង់នឹងដូចសម្ដេចធ្លាប់លើកឡើងដែរយុទ្ធសាស្ត្រចតុកោណបញ្ចកោណចតុកោណនេះទៀតបញ្ចកោណបាទបញ្ចកោណដំណាក់កាលនេះគឺកែតម្រង់តើចេះមែនទេបទពិសោធន៍មែនទេការងារចំណេះដឹងមែនទេអានឹងបានលឿនមែនមិនលឿនតែមាត់ទេណាអ្នកខ្លះលឿនតែមាត់អត់ទទួលយកការពិតទេដូចថ្ងៃមុនផ្អើលខេត្តបាត់ដំបងសុំទោសបាទខ្ញុំគាត់តែឃើញសំណេរអញហោងពោះធ្លុលអត់មិនបានដល់ចិត្តថ្នាក់ហ្នឹងទឹកដីកំណើតឈាមចូលខ្លួនទៀតណាមិនដែលសូវហ៊ាននិយាយទេតែឃើញអញ្ចឹងវារួចជ្រុលពេកអាហ្នឹងមកពីអានេះមកពីអាហ្នឹងនិងមកពីអានេះមិនឯងមានស្លាបហោះហើរដើនត្រីទៅផ្ទះតដាងបាំងមេឃទេអត់ទេយើងមិនអាចយកដៃបាំងមេឃបានទេចង្អុលបានប៉ុន្តែកុំយកមេឃមកត្រប់គូអង្គុយរៀនទទួលស្គាល់ខ្លះទៅចឹងពេលខ្លះបងប្អូនសួរខ្ញុំខ្ញុំឆ្លើយបានត្រឹមតែប៉ុណ្្នឹងទេរឿងខ្លះខ្ញុំអត់ចេះដឹងមានតួនាទីដែនអធិការកិច្ចសមត្ថកិច្ចលើសអស់លោកស្រីដែលជាអ្នកមុខអ្នកការមន្ត្រីជាន់ខ្ពស់នៅណាទេសំខាន់គឺគិតរឿងជាតិផងធ្វើជាមនុស្សគិតពីរឿងខ្លួនយើងផងគ្រួសារយើងផងសង្គមយើងផងប្រទេសជាតិយើងផងញ៉ាំបើរវល់តែគិតពីសួនតួសក់អាណាក្បាលហ្នឹងចុះបើគេផ្ទុះក្តឹងឯនោះជួមុខអារត់អារីដាច់សង្វាក់ផលិតកម្មការរួបរวมសាមគ្គីយើងនឹងសុកទេ ប្រយ័ត្នអនាគតទៅចូលក្រោមអាណានិគមរបស់គេហ្នឹងទឹកភ្នែកលហេមលហាមតាមដោយលោហិតតកូនតចៅតពូជហៅសន្តានឥឡូវហ្នឹងមិនបានចាក់បាសរំច្រៀងការ៉ាអូខេត្រឡងពេញភូមិទៀតឥឡូវនេះឥឡូវនេះមិនតាន់បាត់លឺការ៉ាអូខេផងចាក់ច្រៀងទៅហឹងក៏ក្ដុងក៏ក្ដាំងទេបើថាវិធីការបននេះខ្ញុំខ្វល់ខ្ញុំឆ្ងល់ដែរបងប្អូនយើងមួយចំនួនព័ត៌មានមើលតែរឿងទេអ្នកខ្លះអត់មើលរឿងហេតុការណ៍ដែលគេផ្សាយអទុះហើយមកស្មានហ្នឹងដល់ក៏គ្រឿងសឹងអង្គុយនិយាយក្នុងស្ទូឌីយោមិនកើតអស់ហឹងអត់យល់ពេលខ្លះអ្នកខាងបងជួមុខឯនោះក្រាបលូនឯងនៅមុខសមរភូមិត្រង់សេហ្នឹងមុខក្រោយឆ្វេងស្ដាំលើក្រោមហ្នឹងបាទចឹងរឿងហ្នឹងប៉ុណ្ណឹងសិនទៅចុះបងប្អូនវិលត្រឡប់មករឿងឯនេះវិញតាមការសន្យាហ្នឹងហើយដែលបងប្អូនសួរខ្ញុំឆ្លើយត្រឹមប៉ុណ្ណឹងទៅចុះដោយសារបងប្អូនយើងចង់ដឹងហើយរឿងប្រភពព័ត៌មានខ្លះខ្លះតិចទៀតនឹងយើងមានផ្សាយជាប្រចាំហើយបងប្អូនរាល់ថ្ងៃបងប្អូនតាមដានស្ដាប់បដើទៅហើយកិច្ចការងាររឿងប្រទេសជាតិនេះមួយបងប្អូនសូមយើងស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទណាបងប្អូនតាមមើលផេកផ្លូវការរបស់រាជរដ្ឋាភិបាលប្រមុខថ្នាក់ដឹកនាំផេកផ្លូវការរបស់ក្រសួងពាក់ព័ន្ធដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលក្រសួងពាណិជ្ជសំទោសក្រសួងការពារជាតិអីចឹងទៅក្រសួងមហាផ្ទៃអីចឹងទៅអង្គភាពប្រតិកម្មរហ័សក្នុងប្រទេសក្រៅប្រទេសអីចឹងទៅណាទីស្តីការគណៈរដ្ឋមន្ត្រីអីចឹងទៅផេកផ្លូវការនៅលើគេហទំព័រល្បីៗរបស់រដ្ឋអីចឹងទៅបំរើរាស្ត្រអីចឹងទៅណាអ្នកខ្លះអត់ទាន់យល់ពីពាក្យថាបំរើរាស្ត្រទេខ្ញុំនិយាយអស់ពេលខ្លះហាទៅវាស្លាក់ជាក់ទៅវាស្លែងតែអត់ដឹងយើងធ្វើញើបយើងធ្វើល្ងងគេគិតថាយើងល្ងងដូចគេថាដែរណាតាំងក៏ពិតខ្ជិលមករឿងខ្លះខ្ជិលមកវាឆ្អែតវាឆ្អន់ពេកទៅហាទៅវាស្លាក់ជាក់ទៅវាស្លែងស្ដោះត្រូវខ្លួនឯងព្រោះពេលខ្លះឯងជាមន្ត្រីដែរវាចឹងណាធ្លាប់បងប្អូនចុះទៅភូមិចុះទៅឃុំចុះទៅស្រុកអូដឹងហើយបងប្អូនអើណែឯនោះទាវកាហ្វេនោះសញ្ញេនោះដិតមេដៃនេះឧទាហរណ៍ចឹងណាតើយើងថាអត់ទេនៅចាំនេះឯងអាណាឧទាហរណ៍ចឹងណាសឹងតែអញមានអាណាអញបាទហ្នឹងអាណាសឹងអញ្ចឹងពេលខ្លះសុំទោសខ្ញុំនិយាយលេងណាកុំយកតែមែនទេទីកាត់តផ្សាយតើដល់ពេលមកជួបសួរសេមករឿងវាឯងតបិតតបីបិទបីដូចមន្ត្រីថ្ងៃណាមុនអង្គុយកងយកជើងដាក់លើតុហ៎តែមន្ត្រីចឹងដែរណាខ្លះពេលខ្លះជួបអញ្ចឹងជើងកងតែខ្លះយកជើងដាក់លើតុតាំងស្បែកជើងនឹងក៏មានដែរដល់មកសួរសេឯកសារខ្ញុំនិយាយមុនភាសាហើយឈ្មោះអីផលសូវិជាធ្វើអីត្រីរាជការខាងណាក្រសួងព័ត៌មានបងអញ្ចឹងងើយមុខអញ្ចឹងរឿងមែនទេណាងើយមុខអញ្ចឹងមិញមានបានថតសំឡេងទេថតតាណារឿងខ្លះតអញ្ចឹងអាហ្នឹងប៉ះយើងត្រីដូចគ្នាផងម្លឹងហើយណាហើយចុះបងប្អូនវិជារះធម្មតាអាមិនទៅវិញអាហ្នឹងខ្ញុំនិយាយអស់តែទប់លេងចប់ពេលខ្លះដាក់យករហ្មងដូចខ្ញុំនិយាយចឹងហាទៅស្លាក់ជាក់ទៅវាស្លែងពេលខ្លះហ្នឹងណាក្នុងនាមសមាជិកភាពយើងជាមន្ត្រីដូចគ្នាសម្ដេចលោកមិនភ្នែកម្នោះទេមន្ត្រីថ្នាក់លើមួយមិនមែនភ្នែកម្នោះទេជួយទៅជួយគ្នាទៅធ្វើការបម្រើរាស្ត្រឲ្យពេញដៃពេញជើងទៅសម្ដេចបច្ចៈមន្ត្រីគឺជាអ្នកបម្រើរាស្ត្រប្រយ័ត្នណាពេលខ្លះប្រយ័ត្នខ្ញុំនិយាយប្រយ័ត្នណាខាងលើក៏ត្រូវឲ្យតម្លៃខាងក្រោមខាងក្រោមក៏ត្រូវគោរពខាងលើដោយគុណតម្លៃដែរ អត់មានសក់អាណាក្បាលហ្នឹងទេគេធ្វើអីបានយើងធ្វើនឹងបានឲ្យតម្លៃឲ្យសិទ្ធិគ្រប់គ្នាទៅវិញទៅមកក្នុងភាពតរភាពយើងជាពលរដ្ឋខ្មែរឈាមជ័រពូជពងវងតកោសៅបដាតែមួយដែនដីតែមួយដំបូលមេឃរបស់យើងតែមួយផ្ទៃដីមានប្រវែងណារបស់យើងតែមួយទាំងអស់គ្នាព្រោះយើងឈាមជ័រខ្មែរអង្គរវត្តក៏របស់ខ្ញុំទឹកដីខេត្តសៀមរាបក៏របស់ខ្ញុំកន្លែងណាក៏របស់ខ្ញុំក្រុមសួរគ្រួសាររបស់ខ្ញុំដូចគ្នាព្រោះយើងជាខ្មែរអញ្ចឹងណាអញ្ចឹងពាក្យថាជាតិនិយមមួយម៉ាត់យើងជួយដើរជួយតាមបន្ទាត់តាមកលងអញ្ចឹងបើយើងអត់ជួយយើងកុំទៅយើងកុំមកបំផ្លាញទំនុកចិត្តកុំមកបំបែកបំបាក់សាមគ្គីជាតិមាតុភូមិរបស់យើងអាអ្នកខ្លះនៅក្រៅរបងទេហើយចុះបើបងប្អូនទៅជឿពួកអាក្រៅរបងមួយចំនួនតូចហ្នឹងចាំបាច់មកសួរខ្ញុំធ្វើអីតែដែរអញ្ចឹងខ្ញុំអត់ឆ្លើយទេចាញ់ដើម្បីឈ្នះចាញ់ជាព្រះឈ្នះជាមានោះបាទប៉ុន្តែមិនមែនចាញ់សង្គ្រាមកើតជាព្រះទេណាបងប្អូនមើលយុទ្ធសាស្ត្រប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលហើយទៅស្ងាត់តែមិនមែនស្ងៀមឈ្នះសង្គ្រាមដោយយុទ្ធសាស្ត្របាទមិនមែនចាញ់ជាព្រះឈ្នះជាមាទេណាសម្ដេចតេជោធិបតីឈ្នះសង្គ្រាមដោយយុទ្ធសាស្ត្រណាកងកម្លាំងកងទ័ពយើងជួរមុខឈ្នះដោយសារមានមេតបល្អល្អណាបទពិសោធន៍ពេញខ្លួនកមួនពេញព្រៃណាអាហ្នឹងវាចឹងមិនមែនចេះចាប់ដាក់ស្រែកយំងោកងាងោកងាពេញសាលាពេញផ្ទះពេញភូមិដូចខាងចៅសៀមឯណោះទេទាហានយើងស្រុកខ្មែរមួយមួយសិតតែច្បាស់ប៉ះជើងចាស់ពីចំនួនមុននេះដូចចំនួនប៉ាខ្ញុំពុកខ្ញុំប៉ាខ្ញុំនឹងអូបាច់ទេបាទស្ពតច្បាស់ហ្មងទឹកដីកន្លែងនេះកន្លែងនោះមិនមែនធម្មតាទេណាគួរតែលើកតម្កើងគុណតម្លៃរបស់ពួកលោកផងបាទយើងជាក្មេងសកលក្រោយក្រោយកុំអាងថាមានសមត្ថភាពមានលទ្ធភាពឲ្យមើលងាយមើលស្រាលមើលធ្ងន់ទៅលើអ្នកចំនួនមុនមុនក៏មិនកើតដែរតែបើឲ្យប្រកួតប្រជែងរឿងបច្ចេកវិទ្យាជាមួយក្មេងសកលក្រោយរៀងពិបាកបន្តិចព្រោះអភិវឌ្ឍលឿនពេកក្មេងៗនៅនឹងបរិបទនៅសង្គមបច្ចុប្បន្នហ្នឹងជាមួយនឹងអា version digital 4ចុចហ្នឹងសកលភាវូបនីយកម្មដែលកម្មកំពុងតវិលដោយកងចាក់ហ្នឹងវាទំនើបវាស៊ីវិល័យគាត់នៅទូរស័ព្ទឥឡូវ17 18 Pro ទៀតលើហើយបងប្អូនណាចិត្តល្អឲ្យ17 Pro មួយមកឥឡូវនឹងកំពុងតែត្រូវការប្រើបាទពួកបែកហើយហើយសួរតម្លៃប្រហែល2000ជាងឲ្យឯងភ្លើមានអ្នកខ្លះបាន17 Pro ថតប្រអួតឯងនេះចង់ស្រក់ឈាមអូមើលតែក្នុងកុងនោះវាសល់តិចពេកបាទអញ្ចឹងទៅគេបានគេបង្អួតគ្នាអញ្ចឹងណាបាទអានោះបើញើសឈាមរបស់គេអីទេបានដោយផ្លៃការពិតអញ្ចេះចុះអានឹងហ្នឹងកុំប្រកួតប្រជែងប៉ុណ្ណឹងជាមួយនឹងប៉ុនបងប្អូនខ្ញុំនៅនិយាយដែរអ្នកខ្លះគ្រាន់តែទៅឲ្យមកដើរឡើងដើរចុះគេអាណិតគេអាសូរគេឲ្យ iPhone មួយ17 Pro មួយទេពីរទេអញ្ចឹងទៅម៉ែឲ្យតម្លៃស2000ជាងដល់ឯងទិញបានរបស់ប្រើប្រាស់បន្តិចតួចកាត់ផ្ដាច់ផងបងមលោះគេផងទៅមើលអានោះមិនដឹងបានលុយពីណាទេម្លេះសំគេឲ្យហើយបានវាមានរបស់ល្អប្រើអញ្ចឹងណាមនុស្សយើងអញឃើញវាពីមុនក្រលហែមលហាមរត់តែកង់ជិះមិនបានផងរត់តែម៉ូតូជិះមិនបានផងឥឡូវវាជិះសាក់ឡានឡានហ្នឹងជួលគេជួលគេអីគេឲ្យជិះតាបាទគេឲ្យជិះធ្វើការឲ្យគេគេឲ្យជិះមកឡានខ្លួនឯងលទ្ធភាពខ្លួនឯងមិនតាន់មានទិញទេបាទអត់តាន់មានទិញទេលើអស់ឲ្យជិះហើយជិះម៉ូតូម្ដងឲ្យវាសមអញ្ចឹងទៅណាបងប្អូនអាហ្នឹងជីវិតតថភាពនៃជីវិតរបស់មនុស្សហើយសួរថាខ្ញុំពីដើមមកដែលក្អូក្អៀដែលបកាច់តលបកិនត្រឡប់តលិនបាយបិណ្ឌបាយបាតជាមួយនរណាទេអត់ទេធ្វើការបើថាបំរើសង្គមទៅចំពេញតួតាមរយៈអង្គភាពនេះអង្គភាពនោះ ជួយបងបងកងតបជួមុខអីចឹងទៅតាមលទ្ធភាពដែលអាចធ្វើទៅបានដឹកនាំពំពៀពុកម៉ែបងប្អូនតាមកម្លាំងសទ្ធាចូលរួមម្នាក់បន្តិចម្នាក់បន្តិចក៏បានបុណ្យកុសលទាំងអស់គ្នាដែរក៏បងបងកងតបជួមុខកុំភ្លេចមុខអាក្មួយដៃខ្មែរហ្នឹងអូអាហ្នឹងមកទៀតហើយអាតិចក្តីច្រើនក្តីក៏បានទៅសើចសប្បាយរីករាយឃើញតុកតុករបស់គាត់នៅនឹងបន្តព្រំដែននៅក្នុងត្រង់សេនៅក្នុងលេនដ្ឋានដែរនេះឲ្យវាច្បាស់ហាកន្លែងហ្នឹងដល់អញ្ចឹងមិនដឹងថាអូអាពួកនេះមែនណាមែនបានតែនិយាយណាហើយចំពោះអាបោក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 សឹកតមត់តដោកចែកពោះកបីនៅក្រៅឲ្យដៃចោលសៀមឲ្យជើងចោលសៀមលក់ខួរលក់ក្បាលដល់កតេឲ្យគេនឹងបានជួយស្អីខ្លះមកដល់ជាតិសាសន៍ខ្មែរបងបងកងទ័ពយើងប្រជាពលរដ្ឋខ្មែរសាច់ឈាមលហិតរបស់ខ្មែរយើងមានដែរធ្លាក់មករៀលទេពួកអស់ហ្នឹងវាអត់ផងណាបាទអត់ផងបាទបកែណាជេរលៀបពោគ្នាតែរឿងខ្លះទុកឲ្យថ្នាក់លើគេដោះស្រាយទៅយើងតូចតាចតឡាយលពៅននងពោតល្ងសដែកនេះយើងចាំតែចូលគ្រឿងជាមួយគេទៅបានហើយដូចសម្លកោអញ្ចឹងពេលគេត្រូវការបន្លែបៃតងបើយើងជាណែផ្ទីជាចេកខ្ចីជាស្ពៃខាត់ណាអឺចូលជាមួយគេបានហើយបើគេថាគេត្រូវស្លកកោឯងមិនមែនជាថ្នោតខ្ចីមិនមែនជាចេកខ្ចីបន្លែបកាបៃតងខ្ចីឯងទៅជារឹសឈើទៅចូលគេមិនចោមិនចោរឿងវានៅតែហ្នឹងដោយពាក្យចាស់តែម៉េចកុំត្រាប់កុកសាប់ឲ្យត្រាប់កុកសរម៉េចនោះតោះណាបងប្អូនឲ្យយល់ពីគ្នាផងកិច្ចការងារថ្ងៃនេះខុសផ្លូវការតិចហើយព្រោះយើងទទួលបានព័ត៌មានមកវាក្តៅកាលពីថ្ងៃនោះតែឥឡូវក៏ស្ងប់ស្ងាត់ហើយរហូតបន្ទល់ម៉ោងនេះខ្ញុំនិយាយនឹងវា 7:50 នាទីហើយបាទក្នុងការផ្សាយផ្ទាល់ប៉ុន្តែម៉ោងចាក់បន្តទៅមុខទៀតសហការីរៀបចំមិនខ្ញុំមិនដឹងថាតាន់ឬមិនតាន់ទេហើយចាំមើលសិនអានឹងវាជារឿងមួយណាបងប្អូនរឿងមួយកុំស្អប់កុំផ្ចាញ់កុំផ្ចាចំណែននន្ទាឈ្នាននេះគ្នាក្នុងហេតុលំអៀងព្រោះតែស្អប់អីអ្នកណាធ្វើអីល្អបានអីល្អជួយអីគេធ្វើកើតមានកំណើតជាត្រេកអរគេទៅត្រេកអរគេទៅយើងជួយទៅបានបុណ្យច្រើនកើននៅកំណរសេចក្តីសុខសុភមង្គលកប់ទុកនៅក្នុងទីមួយដ៏សមគួរអញ្ចឹងទៅណាវាដូចជាសមោលតោតាមប្រានយើងដែតទៅវិញទៅមកអញ្ចឹងសុទ្ធតែបុណ្យតាមយិត្តយោងអញ្ចឹងมันយើងវាមិនតាន់ដល់នៅសេចក្តីវិន័យណាតែបើអស់បុណ្យយិត្តយោងដល់នៅសេចក្តីវិន័យលិចផ្លប់ហ្មងដោយមនុស្សលងទុកលងទឹកចាបាទហើយកុំធ្វើជាមនុស្សដូចនិយាយហើយនិយាយទៀតឈើពុកបៀមទឹកណធ្វើជាសាច់ជូរកោទឹកល្អក់ឲ្យរងថ្លាណាបងប្អូនចូលធ្វើជាអញ្ចឹងថ្ងៃសុំទោសថ្ងៃនេះរៀងក្តៅតិចបន្តិចព្រោះមានបងប្អូនខ្លះប៉ះពៀគ្នាប៉ះពៀគ្នាប៉ះពីអារម្មណ៍គេនោះវាគិតផ្លូវផ្សេងអីចឹងទៅយើងនេះគិតមកផ្សេងអីចឹងណាគាត់នៅរឿងចវាយខេតបាត់ដំបងយកមកប្រៀបធៀបដែរនឹងរឿងរបស់លោករឿងរបស់ប្រជាពលរដ្ឋអាម៉េចម៉ាយើងសូមក្រមសិលធម៌វិជ្ជាជីវៈទៅកុំលេងសិតតែឯងណាអាថោកអីណាតែថ្ងៃឈាមចូលបាត់ដំបងដែរត្រូវទៅពូជពងខ្ញុំបាត់ដំបងដែរឈាមចូលសាច់សាលហិតសាវរាបាត់ដំបងដែរតែខ្ញុំមិនដែលសូវណាយកទុកលំបាកវេទនាមកដាក់ខ្លួនទេឃើញល្អថាល្អឃើញមិនល្អថាមិនល្អទៅឲ្យមានកំណែតម្រង់ទៅហើយរឿងខ្លះខ្លះទៀតយើងគិតពីសង្គមជាតិសាសនាព្រះមហាក្សត្រយើងបើយើងក្នុងនាមជាពលរដ្ឋអត់ចេះជួយខ្លួនឯងអត់ចេះជួយគ្រួសារអត់ចេះជួយសង្គមប្រទេសជាតិទៅកើតនៅជាតិសាសន៍ចោលសៀមនោះវិញទៅបើមិនចេះជួយទេអ្នកបាត់ដំបងឲ្យគេខឹងខ្ញុំមករឿងខ្ញុំនិយាយរឿងរាល់ថ្ងៃសម័យនេះគឺមានអ្នកខ្លះនៅប្រើរបស់របរថៃនឹងវាមិនតាន់បោះចោលច្រើននៅក្រឹកក្រែងឡើយទេ ដូចថ្ងៃមុនហ្នឹងមួយក្រុមការងារចូលទៅក្នុងម៉ាតមួយសិតតែផលិតផលថៃជ្រុលមកតិចទៅម៉ែគេមើលមុខឯងសព្រាតសម្លក់សម្លឹងឯងតាំងពីចុងជើងរហូតដល់សក់ក្បាលចង់ទាំងស៊ីសាច់ទៀតក៏មិនដឹងអាកូនចៅឯងនោះទៀតនឹងជំនួយការនោះក៏ដើរសួរមានអាណាផ្សេងពីរបស់ថៃខ្ញុំអត់ប្រើរបស់ថៃមានតែអញ្ចឹងទៀតអូម៉ត់តិចតិចស្ងាត់ស្ងាត់ទៅអត់ទេវ៉ាអានេះរបស់ថៃទៅកុំប្រើទៅម៉ត់ក្នុងហាងគេអញ្ចឹងទៀតឯងនេះញឹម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 គេអ្នកពាក់អ៊ីកាមកទាំងហឹងយើងមិនប្រើទេបើចូលទៅដល់ក្នុងហាងអានេះរបស់ថៃហ្នឹងបងកុំប្រើរបស់ថៃទៅឆែកកន្លែងណាក៏ថៃកន្លែងណាក៏ថៃមកបាត់ដបង3 4ម៉ាត3 4កន្លែងសតទៅថៃសតតាំងពីអាសាប៊ូកក់សក់តាំងពីអាលេអាឡាំងឯណារបស់ខ្មែររបស់ម៉ាឡេស៊ីសិង្ហបុរីឆៃណាអត់មានបាទតែឥឡូវបែរជារៀងកែទៅចឹងក្រោយកុំឲ្យមាត់លឺលឺតិចទៅស្រួលគេទះបែកមាត់ក្នុងម៉ាតហ្នឹងប្រយ័ត្នលើកសាប៊ូគេអានេះបោះថៃហ្នឹងអាត្រូវអាកូនកូនខ្ញុំញាក់ញាក់ពីកាលនោះទៅទៀតអូប៉ាអានឹងបោះថៃបោះចោលឲ្យកុំប្រើដើរវងបាទគេគេពាក់ហិការដែរតែគេមានមាត់លឺលឺអញ្ចឹងកូនកូនក្មេងៗទៅទប់មាត់មិនចប់លោកសូម្បីតែកញ្ចប់នំទិញមកឃើញថាអសថៃតណតណែងបាសដៃបាសជើងងាយងាយអានឹងសៀមចោលទៀតហើយនេះទេខ្ញុំនិយាយត្រង់ខ្ញុំបរៀនកូនខ្ញុំមិនឲ្យប្រើមែនទេហ្មងជាតិនិយមហ្មងប្រកាន់យកហ្មងឈឺចាប់ពេកឈឺចាប់ហ៎ឥឡូវគេឆ្លៀនពៀនយើងទៀតហើយឈឺហ៎ឈឺហើយនៅប្រើរបស់គេទៀតជាពិសេសអ្នកបាត់ដំបងគេខឹងខ្ញុំអញ្ចឹងថ្ងៃមុនខ្ញុំពឹកមិញគ្រាន់តែបង្ហោះបន្តិចអេម៉ែអើយអ្នកខ្លះនោះក៏មិនដឹងយ៉ាងណាណាខ្សែតម្លៃណានេះខ្ញុំមិនដឹងនេះគ្រាន់តែខ្ញុំនិយាយមែនទេបន្តិចបន្តួចទេក៏ប្រកែប្រកាន់មើលឃើញមិនថាអញ្ចឹងត្រូវការកិច្ចការងារអភិវឌ្ឍមែនទេមិនមែនតែអភិវឌ្ឍតែរបាយការណ៍ទេអញ្ចឹងណាបងប្អូនត្រូវការហ្នឹងយើងជួយគ្នាជួយគ្នាទៅក្នុងនាមយើងជាប្រដ្ឋខ្មែរដូចគ្នាស្រឡាញ់ទឹកស្រឡាញ់ដីអរិយធម៌វប្បធម៌គេដំណើរក្នុងបព្វហេតុជាតិមិត្តភូមិជួយគ្នាម្នាក់បន្តិចទៅខ្មែរយើងម្នាក់ម្នាក់សុទ្ធសឹងតែមានដំបងយុទ្ធធម៌ម្នាក់មួយទុកសំពងសំពងបានសំពងទៅកុំឲ្យតែតវាយគេដល់មុខផ្ទះក្នុងរឿងហេតុអត់ពឹសស្ដាណាមើលផងមើលផងរបងឥឡូវពេលខ្លះតចាក់បៃតុងបើត្រឹមតែរបងរស់របងបលាទេមិនចប់ទេតចាក់បៃតុងយើងនិយាយណាឲ្យឃើញហើយធ្វើអីក៏ដោយបើអត់ខ្សែអត់សឡាយអត់បាក់អត់ពួកងាយទេត្រូវว่าវាអត់ខុសទេងាយទេតែកុំប្រកាន់អូបាក់ពួកខ្សែសឡាយអាក្រក់មិនមែនទេខ្សែសឡាយគេល្អល្អគេមានច្រើនណាខ្សែសឡាយគេបាក់ពួកគេសេណារីយ៉ូគេបើគេមិនជួយគ្នាគេឲ្យទៅជួយណាណាជួយចោលសៀមមែនឥឡូវខ្ញុំឧទាហរណ៍ត្រង់ត្រង់បងប្អូនខ្ញុំបងប្អូនខ្លះមិនមែនជាសាច់ឈាមចូលគាត់រាប់អានគ្នាស្អិតរមួតដោយស្ករតាំងម៉ែអញ្ចឹងណាបើថាខ្ញុំនឹងបងប្អូនរបស់ខ្ញុំសួរថាខ្ញុំជួយនរណាមុនជួយបងប្អូនខ្ញុំមុនហើយជួយសាច់ឈាមចូលហិតខ្ញុំមុនហើយបានជួយមិត្តសម្លាញ់ក្រោយអូយប់មិញនឹងសម្លាញ់នៅខាងសៀមរាបនោះគាត់មិនដែលទេមកទេក្តារទៀតចឹងគាត់មានធុរៈកិច្ចការងារត្រូវការលុយបន្ទាន់ហ្នឹងគាត់ទេមកទាំងយប់ហ្នឹងម៉ោង3ជាងណាបាទទេពង្វិលហ្នឹងណាបាទហើយអា ABA គេនៅសៀមរាបនោះគ្នាដោះតល់វាអត់ទាន់នឹកឃើញយើងនេះធ្វើការមួយគ្នាដៃគូសហប្រតិបត្តិការជាមួយ foreigner ជាមួយគ្នានោះគាត់ទេមកតាំងយប់សុំពង្វិលបន្តិចដោយសារ ABA នោះគៀងថាអត់អីចឹងចាំបន្តិចដល់តែយើងបើក ABA នោះគៀងដែរតាំងកាពិតប្រហែលជាគៀងក្នុងមួយប្រទេសយើងផងមិនដឹងអាយប់មិញទេណាសួរឡើងសួរចោតថាគៀងគ្រប់គ្នាអឺសម្លាញ់ទេអញ្ចឹងសុំទោសផោហើយទាំងយប់ហ្នឹងទេទាំងយប់ហ្នឹងដល់ម្នាក់ម្នាក់ឲ្យយោបល់មកអត់ទេ ABA គៀងទូទាំងប្រទេសហើយយប់មិញហ៎ព្រោះនោះគេត្រូវការបន្ទាន់ដោះស្រាយបន្ទាន់តែគ្នាមានលុយតែក្នុងកងដែរដល់បើកទៅវាអត់ចេញហើយសំណោះណាស់យប់មិញម៉ោងឡើង3ជាងបងអើយអធិស្ឋានមិនខានបងសម្រាប់សម្រាប់ណាកំពុងអាស្រ័យបោកបាក់បញ្ចូលកុនដួងដាំងដួងដាំងតែអត់អីទេចាំតិចបាញ់ឲ្យឥឡូវ បើកតែ ABA មកទឿងបោកតែ ABA មកទឿងអត់ចាញ់វាធម្មរីបាទរឿងពេលខ្លះវាអញ្ចឹងបងប្អូនពេលខ្លះវាអញ្ចឹងធ្វើល្អទេវតាតាមថែរក្សាសន្សំសេចក្តីល្អបានសុខច្រើនបានសុខច្រើនហ្នឹងហើយបងប្អូនកុំចាប់ទោសចាប់ដំណើរកុំថាអីកុំថាបានពេលខ្លះខ្ញុំមាត់ធ្ងន់ឆៅឆៅតិចហើយណាតែខ្ញុំចិត្តល្អទេមិនដែលទៅលួចឆក់ប្លន់កាប់សម្លាប់គេបំភ្លៃទ្រព្យសម្បត្តិអ្នកណាទេតាមតែសមាជីវោវិជ្ជាជីវៈលទ្ធភាពតាមការស្រឡាញ់តាមការរាប់រករបស់លោកពុកអ្នកម៉ែអញ្ចឹងបាទថ្ងៃមិនយើងវិលត្រឡប់មកខាងរាជធានីលង្វែកហើយនឹងព្រះអង្គបន្តិចមានលោកពុកអ្នកម៉ែគាត់សួរនាំរឿងរាជធានីលង្វែកខ្ញុំក៏សូមឆ្លើយបន្តិចចុះនៅចុងកម្មវិធីអ្នកម៉ែនៅខាងកំពង់ចាមក៏ទេមកថ្ងៃវិញច្រើនមីសិកលណាអត់បានលើកអ្នកមីងដែលនៅរតនគិរីអីណាណីនោះច្រើនណាស់ខ្ញុំបានលើកចឹងខ្ញុំទេខលទៅវិញទៅជម្រាបជូនទៅអ្នកម៉ែលោកពុកដែលមានចេតនាដឹកសម្ភារៈគ្រឿងឧបភោគបរិភោគទៅរៀបចំអីដឹកមកហើយដឹកមករាជធានីលង្វែកជួបប្រសាសន៍ជាមួយនឹងលោកជំទាវបងសៀនចង្ហេងឲ្យហើយទៅគាត់រៀបចំយ៉ាងម៉េចយ៉ាងម៉ាណារឹងយើងក្នុងស្រុកសនុកស្រួលទំនាក់ទំនងគ្នាវាយតម្លៃរៀបចំកិច្ចការងាររដ្ឋបាលឲ្យជាមួយគ្នាលឿនទេតែបើបងប្អូនលោកពុកអ្នកម៉ែក្រៅស្រុកអាហ្នឹងវារៀងពិបាកបន្តិចបាទរៀងពិបាកបន្តិចឧទាហរណ៍អង្គទីរ៉ាអង្គអ្នកគ្រឿងឧបភោគបរិភោគអីយើងត្រូវការកក់គេមុនឲ្យបានតួលេខមកឬមានលុយថវិកាកក់គេមុនខ្លះខ្លះអញ្ចឹងឧទាហរណ៍អង្គមកតោនត្រូវទៅយកកន្លែងណាកន្លែងណារៀបចំហើយអញ្ចឹងទៅដល់ថ្ងៃដល់វេលាសំគួរគៀកបន្តិចដឹកយកទៅមកអត្រីខមីគ្រឿងឧបភោគបរិភោគសម្ភារៈអីអីផ្សេងផ្សេងរបស់សង្ឃបាទដឹកទៅបងប្អូនរៀបចំទៅឲ្យតែជារបស់ស្ងួតទៅតុបទៅតែងទៅមើលហេដ្ឋារចនាសម្ព័ន្ធនៅរាជធានីលង្វែកត្មងទៅទីតាំងណែលោកជំទាវបងក្រុមការងារសហការីសហការីនីនៅខាងរាជធានីលង្វែករៀបចំមិនមើលតាមនឹងស្រឡាញ់បែបណាហើយឥឡូវឃើញពុកម៉ែបងប្អូនយើងចាប់ផ្ដើមចុះទៅប្រាប្រាឡើងចង់ណែនទីស្នាក់ការទទួលភស្តុភារហ្នឹងហើយគ្រឿងតេយទានវត្ថុផ្សេងផ្សេងនៅហ្នឹងហើយបាទទៅទៅបងប្អូនទៅទៅបើខ្ញុំបាទនៅផ្សាយពីចម្ងាយទៅនេះមើលទៅអឺតចុងជើងមេឃនោះឡើយទេគាត់ថាទំនេរប្រយវូទៅហើយចឹងឯងអត់មានអីថាពិបាកឲ្យលន្ទូក្រាបលូនេះវេទនីអត់ទេឆ្នាំនឹងផ្លូវក៏ស្រួលអហេដ្ឋារចនាសម្ព័ន្ធរៀបចំអីផ្សេងផ្សេងអាខ្ចោះនោះក៏ដឹកដាក់មកជុំគ្នាស្រះទឹកថ្លាឲ្យឆ្វេងមកលុបឲ្យតែឆីដើមរស័យដោះលូតលាស់ខ្ពស់ហើយសន្លឹមលឹមស្លឹកមេឃផ្កាគឺថាទ្រពទ្រុលហើយកន្លែងរៀបចំអាខាងក្រោយកាលមុនមិនទាន់មានឃើញរៀបចំអីដល់ឥឡូវអូយព្រះហើយទៅចតឡានបានទៅលឹងបឹងវើហើយចុះចូលទៅខាងក្រៅមួយស្អាតណាស់បាទហើយជាពិសេសនៅសល់មិញយើងនិយាយពីរឿងផ្កាលឿងផ្កាស្អីនោះមានម៉ែគេថាការនៅតាណាទៅមិនដែលឃើញផងមិនតាន់រីផងមិនឃើញ20ដីហិកតានៅខាងនេះខាងស្ដាំដៃមិនចឹងទៅនេះនៅខាងស្ដាំដៃប្រហែលជា20ហិកតាហ្នឹងត្រង់រហូតប៉ុន្តែនៅខាងស្ដាំដៃហ្នឹងហើយនៅចិត្តតម្រៃហ្នឹងវា20ហិកតាទៅកន្លែងយើងធ្លាប់ចតឡានពីមុនណាតែប៉ុន្តែសង្វាក់ផលិតកម្មដែលសង្វាក់អាចជំនួជួជួផ្លូវចូលហ្នឹងគឺស្អាតអត់មានចប់ទេសិតតែចាក់គ្រោះអស់ហើយលងព្រិលអស់ហើយចឹងទៅលេងបានអានឹងមែនទេណាបងប្អូនសូមអញ្ជើញទៅហើយលោកពុកអ្នកម៉ែក្រៅស្រុកក៏ចឹងដែរលោកពុកអ្នកម៉ែចង់ចូលរួមផ្លែឈើផលឡានផលក្រៀមឬមួយក៏ស្រស់ចាត់ចែងការភ្ញីអីហ្នឹងតាមការគួរអាហ្នឹងគឺបើបើបើបងប្អូនចង់ចូលរួមណាតែបើកំណត់ខ្ញុំម្នេះវិញខ្ញុំចង់បានកឲ្យច្រើនចង់បានគ្រឿងបរិខាបរិភោគក្រៀមក្រៀមឲ្យច្រើនចូលរួមទៅអាហ្នឹងមិនមែនមកខ្ញុំទេណាបានហ្នឹងបានចូលទៅរាជធានីរៀបចំណែរួចរាល់ឲ្យហើយតាមប្រសាសន៍ទាបងបកណាប្រគុណម្ចាស់ព្រះអង្គបំណងគឺ ចែកទៅខាងបងបងកងតបឬអីអីផ្សេងផ្សេងអាហ្នឹងយើងហៅថាធ្វើជាឧត្តមប្រយោជន៍ចឹងទៅអានឹងវាចឹងណាបងប្អូនយើងជួយគ្នាហេតុយើងមើលឃើញវាខុសពីហេតុដែលល្ងឹតឈឹងមកកុំដូចទឹកណានោះគេឆាតមកជេរខ្ញុំមើលទៅរូបភាពពិការខ្វិនខ្វងស្មាទោសពិការរូបពិការរាងសម្បកាយហើយពិការទាំងចិត្តទៅទៀតនេះវាខុសកុំតែខ្ញុំនិយាយធ្ងន់ថាយើងមើលងាយជនពិការអត់ទេប៉ុន្តែគាត់ពិការរូបពិការរាងពិការទាំងចិត្តទៅទៀតអ្នកខ្លះពិការរូបពិការរាងចិត្តគាត់អត់ពិការទេអ្នកខ្លះខ្វាក់ទាំងភ្នែកប៉ុន្តែនៅតែភ្លឺអាហ្នឹងវាចឹងណាតែអ្នកខ្លះពិការរូបពិការរាងខ្វាក់ទាំងភ្នែកខ្វាក់ទាំងចិត្តសុំទោសមិនមែនខ្ញុំនិយាយនេះប្រមាថមើលងាយមើលងាយបងប្អូនជនពិការទេដោយបុគ្គលទេពួកគាត់ឆាតមកជេរខ្ញុំបាទហើយមើលទៅ profile របស់គាត់គឺជាជនពិការចឹងណាបងប្អូនហើយអ្នកខ្លះឆាតមកអញសុំអីមិនដែលបានទេមិនដែលជួយអញទេឃើញជួយតែគេអាហ្នឹងទប់លេងបានខឹងខ្លាំងហើយណាកន្លែងខ្លះខ្ញុំអត់ស្គាល់ខ្ញុំអត់ដឹងប្រវត្តិច្បាស់លាស់ទៅជួយមិនហើយអាជំនួយជួយហ្នឹងមិនមែនជារបស់ខ្ញុំទេរបស់ម៉ែម៉ែរបស់អ៊ំអ៊ំពូពូមីងមាពុកតាយាយនៅខាងក្រៅស្រុកក្នុងស្រុកហ្នឹងត្រូវយល់អាកន្លែងហ្នឹងបងប្អូនមិនអាចាប់ទោសអូដំណើរអីទេគ្រាន់តែថាបើយើងជាជាមចូលពុយពងវងតកូលខ្មែរខ្លួនយើងពិតមែនស្រឡាញ់គ្នាភាតរៈភាពពិតមែនកុំលាក់កំបាំងប្រវត្តិសាវតាកុំសំបីតែ profile មិនដឹងថាជាមនុស្សម្នាយ៉ាងម៉េចយ៉ាងម៉ាផងណោះទំនាក់ទំនងជាមួយគ្នាអាម៉េចកើតចឹងអ្នកដែលស្គាល់ខ្ញុំសុំសំណូមពរហ្មង profile ដាក់ឲ្យពេញអត្តសញ្ញាណមកនេះខ្ញុំឧទាហរណ៍ profile ចេញជារូបចំបាំងចេញពីរូបសត្វគោសត្វក្របីឯណាណីឈ្មោះអត់មានដាក់ពិតប្រាកដទេតែថ្ងៃណាមួយមានរឿងមានហេតុត្រូវការពឹងពររកអាស្រ័យទំនាក់ទំនងគ្នាឬក៏ដាក់ពាក្យធ្វើការងារគេសួរហើយចុះបណ្ដាញសង្គមបណ្ដាញប្រើរាល់ថ្ងៃឈ្មោះអីឈ្មោះបញ្ជីជាតិអត្តសញ្ញាណនេះឧទាហរណ៍ថានៅវិជ្ជរាដានីពិធីអីចឹងទៅស្រាប់តែមើលនៅលើប្រព័ន្ធ Facebook ទៅជាទូកក្តោងទូកងយណានោះឆ្កុយទៅបាទធ្លាក់ស្វ័យប្រវត្តិសាងប្រវត្តិរូបល្អឲ្យបានច្រើននៅលើបណ្ដាញសង្គមខ្ញុំគ្រាន់តែបញ្ជាក់ឲ្យហើយណាសម័យទៅមុខទៀតនេះកុំឲ្យបានតែមាត់ផ្អែមផ្អែមកុំឲ្យបានតែកាយវិការបានតែការសម្ដែងក្រៅឆាកក្នុងអារម្មណ៍អីមិនពិតប្រកបអីស្រាប់តែផុសតាមបណ្ដាញ Facebook YouTube អីអានេះនិចេះចុះទៅស្រាប់តែមានថ្ងៃមួយគេត្រូវការឲ្យធ្វើការងារធ្វើការនោះស្រាប់តែគេច្រែកឆែក profile មកឆែក status របស់យើងមកឆែកអាវីដេអូមួយឆ្នាំពីរឆ្នាំមុនរបស់យើងមកស្រាប់តែយើងជាអីប្រវត្តិរូបមិនល្អចៅលួចចៅឆក់ចៅប្លន់បង្ហោះម៉ូតូកាប់សម្លាប់ជក់អភិញ្ញាកថានៅក្នុងនឹងទាំងអស់ធ្លាក់ស្វ័យប្រវត្តិបើយើងធ្វើជាមនុស្សម្នាធម្មតាក្នុងសង្គមទៅខ្លាចស្អីចាំបាច់លាក់មុខលាក់មាត់អីរូបនឹងដាក់នឹងមកអូលេលើកលែងតែផេកដែលគេត្រូវការផ្សព្វផ្សាយឲ្យគេស្គាល់អឺហ្នឹងហើយតែបើ account professional ខ្លួនឯងមិនដាក់នឹងរូបនឹងផងនឹងរាប់គ្នាល្មិចសុំទោសនិយាយឲ្យត្រង់អញ្ចឹងតែហ្មងទៅអ្នកខ្លះឯងស្គាល់អញឆ្មើងមកឆាតមិនឃើញឆ្លើយមិនឃើញតបឃើញរូបកានេះរូបកាអញ្ចឹងអ្នកខ្លះរូបកបីរូបដើមថ្នោតណាទៅដឹងថាឈ្មោះអីសពទៅទៅទៅដៀលឯងទៅប្រាប់ពូជពងឯងបងប្អូនឯងបងឯងឆ្លើយអាអែតមិនទទួលឆាតមិនឆ្លើយឆ្លងអញ្ចឹងអឺគាត់អត់ទទួលគាត់ឆ្លើយឆ្លងគាត់អត់ស្គាល់ពូទេអត់ស្គាល់មីងទេអើពីក្មេងពីក្មេងអញធ្លាប់ជួយវាអញធ្លាប់យកអាសាវាស្រឡាញ់វាចង់ងាប់ដល់បានចេះដឹងដែលមានតនំតងតោងរៀនបានខ្ពង់ខ្ពស់លេងរាប់អ្នកក្រអឺទៅអញ្ចឹងទៅថ្ងៃមុនអ្នកស្គាល់ខ្សែស្រឡាយខាងឪពុកខ្ញុំដល់តែឆែកមើល profile រូបសេក រូបការរូបកបីរូបដើមថ្នោតហើយឈ្មោះមិនដឹងណានឹងណីទេហើយដល់អញ្ចឹងកំថាឡើយខ្ញុំប្រពន្ធខ្ញុំក៏មើលមិនស្គាល់បងប្អូនកូនចៅខ្ញុំក៏មើលមិនស្គាល់ម៉ែឪបកើតខ្ញុំក៏មើលមិនស្គាល់ហើយសួរតើតើបន្ទោសអ្នកណាមនុស្សយើងបែកគ្នាតែ4 5ឆ្នាំដើរមកជួបគ្នាសម្លឹងមើលគ្នាចឹងអ្នកខ្លះពាក់វ៉ែនតាសេរីវ៉ែនតាមើលអាកូនកូននាងសវឿនផលហ្នឹងខ្ញុំមើលឡើងមើលចុះអីលោកពូដែរថានេះបាទអើអញថាឯងឯងមែនគេនេះតែឥឡូវឯងទៅថត់ដូចជ្រូកហ៎និយាយចំចំចឹងមកកាលពីមុន slim សឡូនស្អាតណាស់ឥឡូវដូចជ្រូកណាហើយនៅណាខ្ញុំនៅពេញហ្នឹងតាជួបគ្នានៅពលានយន្តហោះអត់ចឹងអើអានេះឥឡូវក៏ណែអាស្អាតបាតដែរបើថត់ដូចជ្រូកចាជ្រូកមុនបែកគ្នា5ញ៉ាមើលថែទាំសុខភាពអីផងហើយពុកម៉ែតាយាយអីមិនហើយនៅណានៅណីណាស្រុកកំណើតកើតជានៅជុំគ្នាទេហ៎នឹងបានអ្នកមែននេះ Facebook អ៊ំពូនេះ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 ឯងនឹងអញតែក្មេងៗមួយគ្នាដាក់បកៃដាក់មងអីចឹងនៅឃើញអនុស្សាវរីយ៍អត់ចេះភ្លេចទេមនុស្សរស់នឹងអត្តសញ្ញាណនឹងដែរបងប្អូនរស់នឹងអត្តសញ្ញាណហ្នឹងកុំឲ្យបាត់អត្តសញ្ញាណអាហ្នឹងតោះតែយើងជាមនុស្សក្រៅសង្គមយើងជាពិរុទ្ធជនយើងជាចោរឆក់ចោរលួចចោរប្លន់កាប់សម្លាប់គេអាហ្នឹងមិនដឹងទេបើមនុស្សល្អត្រឹមត្រូវជានាគេមិនដែលលាក់អត្តសញ្ញាណឬក៏សូម្បីតែ profile Facebook នឹងដាក់រូបមិនប្រកបប្រជាផងហើយមករំដំណែនងដងវែងដងខ្លីអាយ៉ៃឆ្លើយឆ្លងជាមួយគ្នាអាមិនកើតខ្ញុំសុំទោសពេលខ្លះ add friend មកខ្ញុំអត់ទទួលផងតែអត់ស្គាល់គឺអត់ទទួលទេបើឆែកមើលមិនឃើញគឺ no way នៅណាក៏ដោយតែមកតែអត់ស្គាល់អត់ឃើញ profile មិនសួរនាំមើលទៅតែឈ្មោះមិនឈ្មោះរូបមិនជាបើមានតែចុចលុបចោលព្រោះទុកចិត្តអត់បានទេសង្គមឥឡូវនេះបណ្ដាញបាទស៊ូមានមិត្តមិនច្រើនប៉ុន្តែពិតប្រកបប្រសើរជាងមានមិត្តច្រើនតែមិនប្រកបអញ្ចឹងបានពាក្យចាស់លពោថាស៊ូឲ្យកើនមិត្តច្រើនប្រសើរជាងកើនសត្រូវច្រើនស៊ូឲ្យដឹងចិត្តរបស់សត្រូវនៅក្បែរយើងប្រសើរជាងមិនដឹងចិត្តមិត្តភ័ក្តិយើងដែលជាកំណាន់ងាប់ងាប់អាពេលមានស៊ីមានចុកបុកតាពីហឺហាជាមួយគ្នាហ៊ូអាបរិយអាខ្លើគៀកកគ្នាដំណៃនងរតែបធោហើយអ្នកខ្លះថាឲ្យអ៊ូយពួកម៉ាអញឲ្យអ៊ូយដល់មានរឿងអាសន្នអន់ក្រឡើងតាក់តអាណាក៏អត់បានប្រយ័ត្នអាហ្នឹងហ្នឹងគេហៅមិត្តភ័ក្តិខ្លាយខ្លាយប្រយ័ត្នកូនកូនរបស់យើងចូលទៅក្នុងបាបមិត្តខ្សែគប់បាបមិត្តក្មេងៗចំនួននេះខ្ញុំបារម្ភតាំងកូនគេតាំងកូនខ្ញុំខ្ញុំបារម្ភណាស់តែកូនយើងនៅផ្ទះយើងដឹកនាំបដែបដៅឲ្យល្អណាស់ហើយប្រឹងណាស់ហើយអស់លទ្ធភាពហើយតែអាចេញទៅក្រៅសាលាណោះចេញទៅក្រៅរបងសាលាចេញទៅខ្សែបាបមិត្តផ្សេងផ្សេងអាមិត្តនឹងវាអត់នាំល្អកាលណាមិត្តនឹងអត់នាំល្អគ្រោះថ្នាក់ព្រោះឥឡូវនេះទំនើបខ្លាំងទំនើបខ្លាំងណាស់ទូរស័ព្ទមានអាសារអេឡិចត្រូនិកផ្ញើមកហ្គេមអូហើយអាពាណិជ្ជកម្មហ្គេមនឹងក៏វាខ្លាំងទៀតណាធ្វើឲ្យយើងតាមអត់តាន់ហើយវាទិញទឹកចិត្តក្មេងសូម្បីតែខ្ញុំប្រើ Telegram រាល់ថ្ងៃជំធុញហ្មងងាកងាកឃើញមិត្តសម្លាញ់សួស្ដីបងនៅទីណាបងជនជាតិអីសាសអីនៅប្រទេសណាខ្ញុំនៅទីនេះទីនេះអូយច្រើនម្លេះណ៎ឃើញមីសេកខ្លះអសចិនអសស្អីមីសេកមកដល់ឆែកមើលហ្គេមអនឡាញធុញណារាល់ថ្ងៃខ្ញុំធុញអារឿងហ្នឹងខាតពេលខាតវេលាយើងអស់ពេលខ្លះស្ទឹងទៅរើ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 មើលសារទៅបាទសារអេឡិចត្រូនិកអានេះអានោះអានេះអានោះ មធ្យមឯងងុំអាសាលោកអ្នកភ្ជាប់លេខកូដនេះលោកអ្នកនឹងទទួលបានការ promotion ដល់បាទពេលខ្លះហ្នឹងណាម៉ោងសៅដែរតាចឹងអរគុណនឹងឲ្យបងប្អូនជូនបណ្ដឹងទៅចុះកុំឲ្យជ្រុលជ្រុះហួរដំណើរតទៅទៀតយើង1ម៉ោងទៅបានហើយមួយថ្ងៃនោះហើយសូមខន្តីអ្នកភ័យទោសផងរាល់ពាក្យកំហុសឆ្គងដែលបានលើកឡើងត្រង់ប្រការណាមួយកែងលោមិនត្រូវនឹងហរតីរបស់បងប្អូនប្រជាប្រដ្ឋប្រុសស្រីអ្នកមុខអ្នកការចាប់ទោសអូដំណើរខ្ញុំបាទហ្នឹងក៏អត់មានចេតនាអីចង់រំលងបែបបត់បល័យអីទេចង់តែឲ្យបងប្អូនចេះស្រឡាញ់គ្នារឿងខ្លះរឿងប្រទេសជាតិមិនយើងមិនដឹងមិនយើងមិនលឺយើងមិនឈឺចាប់ទេប៉ុន្តែគ្រាន់តែថាកុំចូលតួខ្លាំងពេកណាកុំដើរតួលើសនាទីកុំដើរតួនាទីលើសតំណែងអញ្ចឹងទៅស្រួលយល់យើងមានសិទ្ធិបញ្ចេញមតិយោបល់ត្រឹមតែជាសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការ recommend ឬមួយក៏ចូលរួមស្ថាបនាអញ្ចឹងទៅដោយមានបន្ទាត់បែបផែនកំណត់របស់យើងដែរមិនអាងថាអញសាណាក្បាលហ្នឹងអញខ្វល់ចង់ជេរចង់បចោចង់ស្ដីចង់ថាណាក៏មិនជាបញ្ហាសិទ្ធិរបស់អញអាហ្នឹងឯងត្រូវដបងតោកងើបដេករួចហ่ะអរគុណជូនពរពុកម៉ែបងប្អូនជនរួមជាតិយើងបានសមប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយរោគទទួលទានមានបានហើយចំពោះកិច្ចការទំនាក់ទំនងចូលរួមបុណ្យទេសនាមហាជាតិដកសូមមកតាម Telegram តាមឆាតអីចឹងទៅបាទខលតាមលេខលើកនេះខ្ញុំឲ្យជំនួយការក៏ដាក់លេខអត់ដាក់ណាភ្លេចចឹងចាំទំនាក់ទំនងគ្នាទៅ QR code Telegram ហើយនឹងណែ Facebook អីចឹងទៅទំនាក់ទំនងឲ្យផ្ញើឈ្មោះផ្ញើអីចឹងមកសួរខ្ញុំបាទចាត់ចែងជូនជំរាបបងអរគុណណាស់យើងនៅសល់ពេលមិនជាច្រើនថ្ងៃទៀតទេហើយលើមិនតាន់បានអីផងគឺយើងកើតការផ្ទុះបាញ់គម្រាមបំពេញឈ្លានពានពីគេមកទៀតហើយអត់សូវសប្បាយចិត្តទេខ្ញុំមែនអត់សូវសប្បាយចិត្តទេឮចឹងចឹងសូមជូនពរឲ្យបងបងកងតបជួមុខបានសេចក្តីសុខសប្បាយសុខភាពល្អកម្លាំងពលំមមួនបាយបានសម្រានលក់ស្រួលដែលបានចំណាយពេលវេលាលះបង់ការពារទឹកដីបងប្អូនប្រជាប្រដ្ឋប្រុសស្រីយើងអ្នកនៅជួរក្រោយបន្តជួយពួកគាត់ផងបាទទាំងក្នុងប្រទេសនិងក្រៅប្រទេសសូមអរគុណនិងសូមជម្រាបលាបាទ